ជំរាបសួរបាទថ្ងៃនេះมันមានអីធ្វើម្ហូបញ៉ាំតែមានតែត្រីក្រៀមយកមកពីស្រែមកពីស្រុកហ្នឹងឥឡូវដំបូងអាំងតែកញ្ចុះសិនមានសាច់គោមួយដុំដែរមួយជ្រៀកដែរអាំងសាច់គោដាក់លេមួយទឹកកញ្ចុះអាំងទឹកកញ្ចុះតែតែក្រូចកញ្ចុះយើងអាំងមិនយូរអាំងមួយផ្លែតឆ្អិនឥឡូវក្រៀមក្រៀមបាទហើយអានឹងត្រីស្រែហើយវារៀងសសប៉ុន្តែវាមិនប្រៃតែវារៀងសសទេរសជាតិឆ្ងាញ់ណាត្រីស្រែស្រែអញ្ចឹងអឺត្រីខ្ញុំពីមុនវាមិនសូវញ៉ាំតែឥឡូវអត់ញ៉ាំឥឡូវនេះវាត្រីត្រីរៀលត្រីរៀលហើយជាមួយនឹងត្រីចកែងត្រីអីឆ្ពិនតែអីតូចហ្នឹងយកមកលាក់ហើយក្រៀមអញ្ចឹងទៅមើលទៅសឹងស្គាល់ទេថាត្រីនឹងត្រីអីអត់ប៉ុន្តែតែនេះត្រីនេះមានពីរម៉ូតត្រីអតីក្រៀមត្រីឆ្ពិនត្រីចកែងហ្នឹងអាទូចទូចហ្នឹងត្រីហ្នឹងរៀងប្រៃបន្តិចអានុបាត្រីរៀលពុះហ្នឹងត្រីរៀលហ្នឹងទិញគេនឹងពេញទៅយកប្រឡាក់ហាលហើយយកមកអាំងហ្នឹងតែរសជាតិវាឆ្ងាញ់ណាត្រីរៀលវានៅហើមតិចតិចណាមានអីបាយល្ងាចមកធ្វើការវិញបាយល្ងាចមានតែប៉ុណ្ណឹងមានតែបាយល្ងាចមានតែអាំងត្រីអញ្ចឹងទៅថ្ងៃណាខ្លះយើងធ្វើម្ហូបអីផ្សេងទៅប៉ុន្តែយើងនៅម្នាក់ឯងអញ្ចឹងយើងមានតែអាំងត្រីប៉ុណ្ណឹងទៅហើយអាំងអញ្ចឹងហើយបើសិនជាយើងមានដាក់អាចជាក់មកកំប៉ុងពីរកំប៉ុងអីណាតំណងប៉ុន្តែអត់ទេព្រោះហ្នឹងយកហូបបាយទេបើមានគេមកចិត្តក្បែរអីគេដាក់ជាក់ជាក់អញ្ចឹងសំ2 3ឲ្យ2 3ញ៉ាំទៅតែបើខ្លួនឯងអត់ទេអាហ្នឹងសម្រាប់ញ៉ាំបាយទេដើម្បីយកកម្លាំងកំហែងធ្វើការស្អែកទៀតហ្នឹងគ្រាន់តែយើងញ៉ាំបាយយកទៅញ៉ាំបាយម៉ែគាត់ប្រឡាក់ហើយគាត់ផ្ញើមករហូតហ្នឹងតែប្រកែកមិនបានទេគាត់ឲ្យកូនរហូតទៅអញ្ចឹងអរគុណច្រើនមិត្តភក្តិទាំងអស់គ្នា។